ស្រីស្អាតរ៉េតស៊ូសាន់ណាត្រូវបានថៅកែហងមីសពេញចិត្តលើកឲ្យល្បីឬមកពីចំណុចពិសេសនេះតារាចម្រៀងរ៉េតស៊ូសាន់ណាត្រូវបានថៅកែផលិតកម្មរស្មីហងមីសលើកឲ្យល្បីคล้ายជាតារាចម្រៀងសំខាន់របស់ផលិតកម្មមួយនេះតាមរយៈការលេចមុខនៅតាមបណ្ដាខនសឺតធំធំនិងស្ពតពាណិជ្ជកម្មជាច្រើនទៀតបើក្រឡេកទៅមើលតារាដែលចូលហងមីសស្របាស្របាលនឹងនាងបូករួមទាំងម្ចាស់ពានមួយចំនួនផងมันមានតារាណាមានសន្ទុះខ្លាំងជាងរ៉េតស៊ូសាន់ណាទេហេតុនេះហើយបានជាធ្វើឲ្យអ្នកចម្រៀងរួមក្រុមមួយចំនួនរួមទាំងតារាមកពីផលិតកម្មផ្សេងចាត់ទុកថាអ្នកចម្រៀងវ័យក្មេងសាច់សខ្ចីរូបនេះឡើងកោតដោយសារតែថៅកែហងមាសពេញចិត្តនិងយកចិត្តទុកដាក់ជាងតារាផ្សេងផ្សេងទៀតនៅត្រនំនេះយ៉ាងណាដំណឹងនេះធ្លាប់ត្រូវបានតារាចម្រៀងជើងចាស់របស់ផលិតកម្មរស្មីហងមាសគឺអ្នកនាងពេជ្រសុភាបានធ្វើការច្រានចោលដោយនាងចេញមុខការពារស្រីស្អាតរ៉េតស៊ូសាន់ណាថានាងជាអ្នកចម្រៀងដោយតែគេដោយតែឯងនៅហងមាសមិនមែនថៅកែពេញចិត្តលើកនាងជាងគេនោះទេពេជ្រសុភាថែមទាំងថារ៉េតស៊ូសាន់ណាជាតារាចម្រៀងស្រីវ័យក្មេងម្នាក់ដែលមានទេពកោសល្យល្អហើយនៅថ្ងៃអនាគតថែមទាំងអាចចូលជំនួសតំណែងរបស់នាងនិងតារាផ្សេងផ្សេងទៀតនៅហងមាសដែលមានវ័យកាន់តែចាស់នោះផងការអះអាងបែបនេះរបស់ពេជ្រសុភីហាក់ផ្ទុយទៅនឹងការលើកឡើងរបស់អ្នកជំនាញសិល្បៈដែលលើកឡើងថារ៉េតស៊ូសាន់ណាមានការចាប់អារម្មណ៍ពីមហាជនទៅលើរូបសម្រស់និងការច្រៀងចម្រៀងជាភាសាអង់គ្លេសចំណែកឯការច្រៀងបទខ្មែរនៅមានកម្រិតនៅឡើយនឹងត្រូវការពេលវេលាវឹកហាត់បន្ថែមទៀតរ៉េតស៊ូសាន់ណាអតីតបេក្ខនារីនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2តែបរាជ័យក្នុងការលើកពានដោយមិនអាចប្រជែងជាមួយនឹងថៃថៃបានទើបធ្វើឲ្យនាងធ្លាក់ពីកម្មវិធីនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បើទោះបីជាយ៉ាងណាការមានរូបសម្រស់ស្រស់ស្អាតសាច់សខ្ចីដូចបណ្ដូលចេកធ្វើឲ្យរ៉េតស៊ូសាន់ណាបានចូលហង្សមាសនិងល្បីដោយងាយបាទទោះបីជាពេលនេះនាងមានបទចម្រៀងរបស់នាងទឹកចេញត្រឹមតែ2បទដែលលេចធ្លោនោះគឺបទឈប់និងបទប្រយោគស្នេហ៍ក្តីអ្នករៀបចំកម្មវិធីប្រគំតន្ត្រីបានឲ្យដឹងថាតារាចម្រៀងរូបនេះស៊ីថ្លៃក្បែរ2000ដុល្លារក្នុងមួយកម្មវិធីដែលតាំងពីមានព័ត៌មានថាផលិតកម្មរស្មីហងមាសចងជើងនិងអនុញ្ញាតឲ្យនាងច្រៀងប៉ុស្តិ៍ទ្រទស្សន៍របស់ខ្លួននិងប៉ុស្តិ៍បាយ័នស្រាប់តែពេលនេះផលិតកម្មធំមួយនេះលែងសូវរឹតបន្តឹងនាងដូចមុនដោយឲ្យនាងឡើងច្រៀងនៅលើឆាក CTN ជាដើមដែលធ្វើឲ្យស្រីស្អាតរូបនេះកាន់តែមានទីផ្សាររ៉េតស៊ូសាន់ណានៅមិនទាន់ប៉ះរឿងរ៉ាវស្នេហាអាស្រូវដោយតារាស្រីស្អាតស្អាតផ្សេងផ្សេងទៀតឡើយរយៈពេលដែលនាងឈរជើងនៅហងមាសជាង2ឆ្នាំនេះខណៈដែលកន្លងមកស្រីស្អាតរូបនេះត្រូវបានឪពុកម្ដាយតាមការពីជាប់ជានិច្ចអ្នកដឹកនាំសម្ដែងខារ៉ាអូខេផលិតកម្មរស្មីហងមាសបានបង្ហាញឲ្យដឹងថារ៉េតស៊ូសាន់ណាធ្វើការគោរពពេលវេលានិងតុបតែងខ្លួនបានស្រស់ស្អាតបែបយុវវ័យហេតុនេះហើយបានជាទីផ្សារបទចម្រៀងរបស់នាងត្រូវបានម្ចាស់ផលិតកម្មពេញចិត្តហើយមានទីផ្សារលឿនយ៉ាងឆាប់រហ័សបែបនេះជាប្រិយមិត្តទស្សនិកជនមានការលើកឡើងតាក់ទងទៅនឹងតារាចម្រៀងរ៉េតស៊ូសាន់ណាថាគាត់ល្បីខ្លាំងចាស្ទើរតែល្បីជាងម្ចាស់ពានមួយចំនួននៅត្រនំហងមាស
ថាត្រូវបានផលិតកម្មចាស់ម្ចាស់ផលិតកម្មនឹងមានការលើកគាត់ឲ្យល្បីតែតាមការពិតនោះគឺមានតារាចម្រៀងមួយចំនួនបាននិយាយតាក់ទងទៅនឹងតារាចម្រៀងរ៉េតស៊ូសាណាផងដែរថាគាត់គឺជាតារាមួយដែលគ្រប់ពេលវេលាក៏ដូចជាបណ្ដា sponsor មួយចំនួនគឺតែងតែត្រូវការរ៉េតស៊ូសាណាដែលធ្វើឲ្យចាស់ខាងផលិតកម្មរស្មីហងមាសគាត់បំពេញតម្រូវការតាមម្ចាស់ sponsor ដែលធ្វើឲ្យចាស់រ៉េតស៊ូសាណាមានមុខមានមាត់នៅក្នុងកម្មវិធីប្រគំតន្ត្រីស្ទើរតែគ្រប់ចាស់កម្មវិធីទាំងអស់ដែលត្រូវបានគេថាមានម្ចាស់ពានមួយចំនួនគឺបាត់មុខប៉ុន្តែរ៉េតស៊ូសាណាគឺមិនដែលបាត់មុខទេហាក់បីដូចជាថៅកែផលិតកម្មរស្មីហងមាសកំពុងតែលើកនាងឲ្យល្បីផងដែរតែតាមធាតុពិតនោះគឺរ៉េតស៊ូសាណាគាត់ជាតារាម្នាក់ដែលមានសមត្ថភាពក៏ដូចជាការគ្រប់ពេលវេលានិងមានការពេញចិត្តពី sponsor ទើបធ្វើឲ្យគាត់មានភាពល្បីល្បាញផងដែរចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា